បាទសូមគោរពសួស្តីបាទបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាបាទមួយនេះ XX08 full option ផ្លាកលេខបងប្អូនមកទៅបន្តថ្មីថ្មីបាទឡានម្ចាស់ដើមបាទឡានទិញកដាស់ពុនពីឃ្លាំងយើងខ្ញុំទៅបាទឥឡូវនឹងគាត់យកមកដូរ Alpha អញ្ចឹងយើងកាត់08បាទប្រភេទ Grade A នេះចូលវិញបាទបងប្អូនឡាននេះគឺនៅសំណុំឃ្លាំងបាទគឺនៅសំណុំកដាស់ពុនតែម្ដងបាទឡានថ្មីដូចកដាស់ពុនអញ្ចឹងបងប្អូនអញ្ចឹងសម្រាប់ម្ចាស់មុនគាត់យកទៅប្រើគឺប្រើតិចមែនទែនបាទសម្រាប់ឡានមួយគ្រឿងនេះបាទទាំងម៉ាស៊ីនទាំងប្រអប់លេខទាំងសាច់ថ្នាំទាំងសាច់ដែកបាទគឺនៅថ្មីខ្លាំងបាទមួយគ្រឿងនេះអញ្ចឹងបងប្អូនដែលចង់បានឡានប្រភេទ Grade A បាទ Grade A ពណ៌ខ្មៅ HBX Full Option មួយគ្រឿងនេះបាទបងប្អូនអាចមើលវីដេអូនេះជាមួយខ្ញុំបាទបាទ1នាទី2នាទីទៅបាទទាំងក្នុងទាំងក្រៅបាទទាំងសាច់កៅអីសាច់ស្បែកទាំងគ្រឿងជាប់បាទដំបូលលើសាច់ថ្នាំបាទយ៉ាងកង់ឯនេះបាទគឺនៅថ្មីតែម្ដងបាទថ្មីនោះថ្មីលេងយេឡាននេះបាទខ្ញុំបងប្អូនមើលលេងលេងទៅបាទមើលឲ្យថាពេញចិត្តបាទអាចអញ្ជើញមកមើលដល់ទីតាំងបានទៀតបាទទីតាំងភ្នំពេញបាទអបសិនផ្នែកខាងលើបាទមានមញ៉េ Android មានអីឲ្យអស់ហើយបាទចឹងបាទគ្រឿងខាងក្នុងបងប្អូនយកទៅអត់បារម្ភអីទៀតទេចាក់តែប្រេងប្រើតែម្ដងបាទសម្រាប់មួយគ្រឿងនេះបាទកម្រាលជើងកម្រាលអីគឺមានឲ្យអស់ហើយបាទថ្មីថ្មីមែនទែនឡាននេះបងប្អូនបាទម្ចាស់មុនគាត់យកទៅប្រើតិចមែនទែនបាទឥឡូវនេះគាត់ចាប់ផ្ដើមដូរយកសារីថ្មីវិញបាទសម្រាប់មួយគ្រឿងនេះគឺបងប្អូនយកទៅគឺដូចក្រដាស់ពុនតែម្ដងបាទថ្មីហ៎នេះទាំងសាច់កៅអីទាំងសាច់ជាប់ខាងក្នុងបាទបាទថ្មីមែនទែនម្រាជើង VIP ឲ្យស្រេចទៀតចាំបងប្អូនយកទៅមួយគ្រឿងនេះបាទគឺมันខុសបំណងទេបាទឡាននេះខុសតែតម្លៃទេបាទថាគុណភាពឡានគឺมันបាច់ថ្លៃទេបាទ Grade A ហើយដំបូលបើក2មកក្រោយបាទនេះស្អាតមែនទែនបាទផ្នែកខាងក្នុងបងប្អូនដែលចង់បានប្រភេទឡានស្អាតស្អាត Grade A Grade A រួចរាល់ឡើងបាទនៅមិនយូរទេឲ្យតែឡានថ្មីថ្មីចេះបាទអ្នកចាយចៅចង់បានច្រើនបាទកង់ថ្មីថ្មី4គ្រាប់ចង្កៀងគុជហើយស្រេចបាទផ្លាកលេខកប់បាទផ្លាកលេខកប់ហើយបាទបាល់ B ញ៉ែតបាទ7តែម្ដងបាទផ្លូវ15មើលនេះបងប្អូនបាទស្ដាប់មួយគ្រឿងនេះរត់ឡើងបាទមកមុតបានមុនម៉ៅរលើបរលងបាទ HX ឆ្នាំ08មីដូចក្រដាស់ហ៊ុនបាទស៊ីនបោបលេខទនីជូនបាទជន់មកឆ្ងាញ់ចឹងរត់ឡើងបងប្អូនពណ៌មានតាមខលតាមលេខបងប្អូនណាអូខេហេកទាំងអស់គ្នា